Hello សួស្តីអ្នកគ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំសិហាវិសាលសាជាថ្មីមកត្រៃត្រៃផងដែរខ្ញុំមកសិហាវិសាលគឺមកធ្វើការមកដាក់ពេជ្រអ្នកគ្នានឹងហើយបាទឯដាក់នេះគឺមិនមែនដាក់ VIP ឬក៏ដាក់ប្រចាំខែទេគ្នានឹងហើយបាទព្រោះខ្ញុំអត់មានលុយដាក់ប្រចាំខែដាក់ VIP ដូចគេទេនឹងហើយបាទគឺខ្ញុំដាក់តាមអាឡាកន្លែង Free Fire គេ discount ឲ្យទេគ្នានឹងហើយបាទអូខេអមុនចូលត្រៅវីដេអូខ្ញុំសូមអ្នកគ្នាកុំភ្លេចចុច Subscribe និងបើស្អាក៏ដឹងឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតពីខ្ញុំនឹងហើយបាទអូខេបាទឥឡូវយើងធ្វើការចូលទៅដាក់ពេជ្រតាមដងទៅហ្នឹងមកកុំឲ្យសាំតប៉ៃឡាឡាយូនឹងហើយបាទអូខេឥឡូវយើងធ្វើការចូលទៅ top up ពេជ្រតាមដងទៅហ្នឹងហើយបាទថាដាក់មកឡាហ្នឹងបាទអីខ្លះនេះបាទអូខេបាទអូខេនេះនេះគេថា Free Fire credit account របស់ខ្ញុំ 93% នេះហ្នឹងហើយបាទគេថាដាក់តាមមកដុល្លារទេហ្នឹងហើយបានពេជ្រ300ពេជ្រហើយគឺបានប្រាប់កុភ្លើងចំនួន20ប្រាប់ទីនេះហ្នឹងហើយបាទអូខេឥឡូវយើងធ្វើការដាក់ពេជ្រតាមដងទៅហ្នឹងហើយបាទអូខេបាទអូខេឥឡូវយើងសុំធ្វើការវាយបញ្ចូលលេខកូដសិនអ្នកគ្នាបាទអូខេបាទសុំវាយបញ្ចូលលេខកូដសិនហ្នឹងហើយបាទចាំមើលថាខ្ញុំដាក់បានឬក៏មិនបានហ្នឹងហើយបាទជុំទៅគេថាដល់មកឡាទេដល់អស់ត្រឹម99សេនទេហ្នឹងហើយបាទពួកសិនអ្នកគ្នាចង់ដាក់កន្លែងហ្នឹងអីអ្នកគ្នាអាចឆាតមកខ្ញុំបានហ្នឹងហើយបាទឲ្យខ្ញុំជួយដាក់ឲ្យក៏បានដែរហ្នឹងហើយបាទអូខេឥឡូវយើងធ្វើការដាក់ទៅសិនអ្នកគ្នាបាទអូខេបានឬក៏មិនបានហ្នឹងហើយបាទចាំមើលហ្នឹងហើយអូខេបាទលូតអូខេមកជួយអូខេមកគេថាបានតែមកអ្នកគ្នាបាទអូខេកប់សេរីខ្លាំងមែនតើអ្នកគ្នាបាទអូខេបាទអូខេឥឡូវធ្វើការ screen shot មួយមកហ្នឹងហើយបាទឥឡូវយើងធ្វើការចេញទៅបើកជាមួយនឹងបបកភ្លើងតាមឡងហ្នឹងហើយបាទនេះពេជ្ររបស់ខ្ញុំគឺថាបានចំនួន320ពេជ្រហ្នឹងហើយបាទដោយសារពេជ្ររបស់ខ្ញុំនៅសល់មួយហ្នឹងហើយបាទអូខេហើយធ្វើការដោនកៅអីនេះមួយសិនអ្នកគ្នាបាទអូខេឥឡូវយើងធ្វើការចូលទៅបើកបបកភ្លើងទៅក៏លោកបានបបកភ្លើងណាស់ដាច់មួយអញ្ចឹងហ្នឹងហើយបាទអូខេ AK នេះបានដាច់កប់តែមកហ្នឹងហើយបាទប្រហែលខ្ញុំអត់ទៅមាន skin AK ហ្នឹងហើយបាទអូខេឥឡូវយើងធ្វើការបើកផ្លាម៉ាស់មុនមកហ្នឹងហើយបាទដាក់2ប្រអប់មកអូខេលើកមុនដាក់2ប្រអប់អញ្ចឹងបានតិចបានទៅទៅហ្នឹងហើយអូ7 8 7ថ្ងៃបាន8ថ្ងៃដែរអ្នកគ្នាបាទអូខេឥឡូវធ្វើការបើកវា3ប្រអប់ទាំងអស់តែម្ដងទៅហ្នឹងហើយបានប្រហែលថ្ងៃអូខេបាទអូខេបាន3ថ្ងៃទៀតវាសរុបទៅបាន11ថ្ងៃដែរអ្នកគ្នាហ្នឹងហើយបាទបាន11ថ្ងៃដែរហ្នឹងហើយបាទឥឡូវធ្វើការបើកជាមួយនឹងអូខេបើកស្នប់មុនគ្នាបាទបើកអំដល់14មុនទៅក៏លោកបានស្នប់ភ្លើងមួយចឹងហ្នឹងហើយបាទគេបាន24ម៉ោងអីចា24ម៉ោងមកហើយអូខេចុះ24ម៉ោងទៀតចុះមកឲ្យ7 8ថ្ងៃទេអូខេមួយទៀតមកអូខេដាក់2មកអូខេបានចុះបាន24ម៉ោងទៀតចុះបាន24ម៉ោងអីចាអូខេ4ប្រអប់ឯងបាន4ថ្ងៃហើយបាទចាស់បាន3ថ្ងៃមួយស្រុបទៅបានមួយអាទិត្យដែរហ្នឹងហើយបាទបានលើមកលេងណែហ្នឹងហើយបាទអូខេឥឡូវទៅការបើកជាមួយនឹងបើក AK តាមដល់ទៅហ្នឹងហើយបាទសារតែ Sky និង MP សាយខ្ញុំមានអីចឹងខ្ជិលបើកហ្នឹងហើយបាទຕົកវាទៅហ្នឹងហើយបាទអូខេបើ AK មកបាន3ថ្ងៃអីចាបាន3ថ្ងៃមួយហើយអូខេបានដាច់ឬក៏អត់ហ្នឹងហើយបាទអូខេ24ម៉ោងអត់បានដាច់ទេមើលទៅហ្នឹងហើយបាទមកទៅ7ហើយលើកនេះហ្នឹងបាទលើកមុនដាក់ទៅបាត់ដាច់ស្កាបានដាច់អីឥឡូវលើកនេះ7ទៅហ្នឹងហើយបាទអូខេបាន7ថ្ងៃដែរហ្នឹងហើយបាទអូខេអាយ៉ាប្រហែលចេះ3ថ្ងៃបាទ4ថ្ងៃចុះសរុបទៅបាន10ថ្ងៃជាងដែរហ្នឹងហើយបាទល្មមមកលេងដែរហ្នឹងហើយបាទអូខេបាទឥឡូវគេថាពេជ្ររបស់ខ្ញុំនៅ300ពេជ្រទៀតខ្ញុំមិនដឹងថាទៅចាប់អីទៀតទេហ្នឹងហើយបាទពេជ្រនេះនៅ300ពេជ្រមិនដឹងចាប់អីបានទេបាទពណ៌នេះអីថាតា1000ពេជ្រអីបានហ្នឹងហើយអូខេពីកប្លើក៏ថ្លៃក្រាប់ដៃក៏ថ្លៃនេះបាទទៅងាយបានទេហ្នឹងហើយបាទអូខេបាទតែយ៉ាងតោះពេជ្រ300ពេជ្រយើងຕົកទៅហ្នឹងហើយបាទអូខេបាទអញ្ចឹងវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្ណឹងដែរហ្នឹងហើយបាទអរគុណអ្នកគ្នាសម្រាប់ការតាមដាននិងទស្សនាវីដេអូនេះពីដើមរហូតដល់ចប់បាយបាយអ្នកគ្នាជួបគ្នានៅវីដេអូក្រោយទៀតហ្នឹងហើយបាទបាយបាយ